សួស្តីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយចង់បង្ហាញបងប្អូនពីរបៀបរលីងបង្គាចារលីងបង្គានេះគ្រឿងផ្សំវាយើងមានដូចជាបង្គាស្រស់អំបិលស្ករសប៊ីចេងខ្ទឹមសស្លឹកក្រូចសើចផ្លែម្ទេសស្លឹកខ្ទឹមហើយនឹងមានបន្លែអែបត្រសក់ហើយនឹងការ៉ុតចាឥឡូវយើងចាប់ដើមធ្វើគឺយើងលាងបង្គានេះឲ្យស្អាតឥឡូវយើងកំខ្ទឹមដល់បាយដាក់ខ្ទឹមចាឥឡូវខ្ទឹមយើងរៀងក្រហមឲ្យឈ្ងុយហើយយើងចាប់ផ្ដើមដាក់បង្គាតោះមកយើងដាក់អំបិលដាក់ចេកបន្តិចបងប្អូនសាប់ទៅចូលជាតិហើយបន្តមកយើងដាក់ម្ទេសអ
ន្ទាប់មកយើងដាក់ស្លឹកខ្ទឹមបានទេរបស់យើងបានស្អិនរួចរាល់ហើយចានេះរួចរាល់ឆាបង្គាជាមួយអំបិលទេរបស់យើងបានហើយរួចរាល់